ដើម្បីឈ្នះចិត្តស្នើទោះមួយនាទីមិនចង់មកខកទម្រាំមកអូនតើឈឺយ៉ាងណាសូមមេត្តាជីវិតយល់ចិត្តថ្លើយបងសុំពន្យល់តើបានទៅស្រីក្រុមនេះគុំដកឲ្យផុតនិស័យមិនទៀងទាវិញពេលលាចំក្រោយដែលចេញចូលពេលមួយដែលចិត្តពងចោលដើម្បីឈ្នះចិត្តស្នើដល់គ្នាទោះមួយបងសុំពន្យល់តើបានទេថ្លៃត្រង់នៅកំដរឲ្យផុតនិស័យមិនទៀងទាវិញពេលលាចំក្រោយអូនដែលចេញចុងពេលមួយដែលចិត្តបងចោលអូអូអូយេយេយេជួយច្រៀងទាំងអស់គ្នាបានទេបងប្អូនទាំងអស់គ្នាណាទោះមួយនាទីមិនចង់បាយផងទោះរាប់បាច់អូនតើឈឺយ៉ាងណាសូមមេត្តាជីវិតយល់ចិត្តលើតោះមិនទៀងទាវិញពេលលាចុងក្រោយអូនតើចេញចូលពេលមួយដែលចិត្តបងចាំអរគុណបងប្អូនទាំងអស់គ្នាអរគុណ